សួស្តីបងប្អូនអ្នកនេះខ្ញុំមកហាងតាក់ទងទៅនឹង tool ដែល verify account Mori តែនេះខ្ញុំផ្ដោតសំខាន់ទៅលើការចាក់ two factor តែចង់បើកមុខងារនេះដែរព្រោះវាអត់មានអីពិបាកដែរអញ្ចឹងឥឡូវយើង copy mail មកយើង send មកប៉ុន្តែអានេះខ្ញុំគាត់ថា test នៃការចាប់កូនអញ្ចឹងយើងចាប់យកកូនពី mail ខាងនេះនេះហើយយក OTPខាងខ្វាញ់រក OTP នេះក្នុង tool នេះគឺ OTP 5ខ្ទង់ទេលេខ copy ឱកាសអញ្ចឹងគឺអូខេ success អញ្ចឹងធ្វើអញ្ចឹងវាងាយស្រួលប៉ុន្តែអានេះយើងធ្វើដៃសម្រាប់អ្នកចង់ធ្វើដៃប៉ុន្តែអូសម្រាប់ tool នឹងគឺបើកមុខងារឲ្យប្រើបន្តិចទៀតប្រហែលជាចូលនឹង verify account អញ្ចឹងទៅហើយនឹងដាក់ checkpoint ហើយនឹងចាក់ through FA អញ្ចឹងគឺខ្ញុំអាចយក account នឹងមកចាក់ through FA បានចាំមើលខ្ញុំតេស្តហើយមើលខ្ញុំចាក់នេះសិនចាក់ account ឲ្យបាន2 3សិនអញ្ចឹងយើងverify accountខ្ញុំបានខ្លះសិនបាន45ចាំខ្ញុំយកមកដាក់ try face នេះគឺ copy មកហើយយកខាងក្នុង tool get code get code មិនតិចគឺចាប់បានបើចាប់អត់បានគឺយើងចុចម្ដងទៀតបានបន្ទាប់ពីយើងយកម៉ៅដាក់នៅលើអានេះនៅលើនេះគឺវា stop អានេះគឺដូចក៏ចាំឲ្យវាដើរអស់យើង stamp ដងទៀតបើសិនជាវាអត់ចាប់យកដោយសារយើងអត់ចុច get code again ណាអញ្ចឹងវានៅក្នុងប្រអប់សារវាច្រើនហើយខ្ញុំកំណត់ឲ្យត្រឹមតែ50ប្រអប់សារចុងក្រោយឯងអញ្ចឹងដើម្បីទទួលបាន code យើងត្រូវ send again នេះ send again មក send code again តមកគឺយើងវ៉ាញ់ដងទៀត get code តែនេះយើងមាន script មើលមាន terminal មើលឬក៏ cmd មើលនេះ code គឺទទួលបានហ្នឹងណាហើយយើងអញ្ចឹងគឺ account នេះយើង verify បានហើយចាឥឡូវយើង test ចូលចាក់ through frame ម្ដងខ្ញុំយកaccount ទាំង4ហ្នឹង copy វាតម្រង់អត់តមាន mail អត់តមាន mail យើងត្រូវការ check info សិនចាំ check info អរវាដាអស់ចាំតិចចាក់ info account 45ហ្នឹងទៅនេះយ៉ាងដាក់តើ1 2បានណាព្រោះបង្ហាញច្រើនពេកណាដាក់ប៉ានេះឲ្យវាចាប់យក mail ដូចថា mail មិនយើងដាក់គឺវាអត់ចាប់យក
ខ្ញុំប្រើ app ខ្លះដើម្បីឲ្យទៅ check info សិនតែមកដល់យើង check តាម cookie ក៏បានវាលឿនតែតែសារបង្ហាញចេះហើយដាក់វាឲ្យទៅទាំងអស់មកអ្នក account ថ្មីឲ្យយើងធ្វើមុខងារច្រើនពេកវាប្រកាសជាខូចតែនេះសម្រាប់តេសឲ្យអ្នកឲ្យមើលនៅក្នុងនេះក៏យើងអាចចាក់ to fa dai បានដែរគឺយើងចុចកន្លែង to fa chain code បន្ទាប់មកវាបង្ហាញ script key អញ្ចឹងយើង copy script key មកដាក់មកឧទាហរណ៍ទៅដាក់អីអីអញ្ចឹងទៅនេះវាបង្ហាញ code 6ខ្ទង់តែគាត់ខ្ញុំអត់សូដោយសារតើយើងគ្រិះលើមុខងារហ្នឹងມັນវាបើកមុខងារឲ្យប្រើបន្តទៀតគឺទទួលបានកោដែរយើងកុបទទួលបាន mail ហ្នឹងចឹងយើង copy មកយើង import account ចូល import ចឹងយើងបាន5 account 5 account គឺយើងទៅបើកចាក់ tool app test មើលយើងបើកមក street បានណាព្រោះ tool នេះគឺនៅ demo នៅឡើយទេចឹងនេះគឺបើកមកគឺ account ហ្នឹងគឺបើកស្រាច់ចឹងមកហើយវាធ្វើការ auto ទៅចាក់ tool app អញ្ចឹងនេះគឺ UID password password សុំណាហើយនឹង mail password mail email តែ password mail យើងអត់មានព្រោះតែចំពោះ email របស់ Yandex ដែលយើងមានបង្កើត account ហើយនៅក្នុងនេះគឺយើងអាចយើង add account ចូលអញ្ចឹងគឺវាចាប់អូតូពេលណាដែលអូអាចចាប់បានវ៉ាចាប់បានហេតុអីអូមិញឆែកមែលអត់បានគឺចាប់អត់បានមកអត់បានមើលមិញឆែក secret key អត់បានអញ្ចឹងអូវាអាចចាក់ទេគឺភ្លាមភ្លាមតែអាហ្នឹងបើសិនជា confirm ហើយចាក់ភ្លាមភ្លាមគឺប្រហែលជាបានអញ្ចឹងខ្ញុំទៅតេស account ដែល confirm រួចហើយចាក់មក verify ហើយចាក់ tool fa ឲ្យស្រេចនៅក្នុងហ្នឹងមកអញ្ចឹងគិតថាបានខ្ញុំមើលតេស account មួយទៀតសិនគឺពេលណាដែលចាក់អត់បានគឺអត់ sale ទេបាទវាដែលសារខ្ញុំប្រើមុនតើពីអញ្ចឹងវាបើកទៅខាងនោះតើទាញវាដាក់ខាងនេះព្រោះអានោះជា main screen អានេះជា screen ទី2អញ្ចឹងអានោះ display ទី1អញ្ចឹងបើកធម្មតា default វាបើកដំបូងគឺទៅខាងនោះអញ្ចឹងនេះ account ថ្មីចាក់បានបន្តែបើយើងអត់បတ်ដូចជាចាក់បានចាំខ្ញុំតេសជាមួយនឹង account verify ថ្មីនេះវាអត់ឲ្យចាក់ឲ្យត្រូវ stop វាមួយសិនអញ្ចឹងយើងមក view account ថ្មីមួយទៀតនេះទុកវាម្ល៉េះសិននេះគឺវា login តេសជាមួយនឹងការចាក់ tool fa ដៃផ្ទាល់ក
្លៀមភ្លាមអត់បាត់អត់បាត់ browser ចឹងឥឡូវដល់មកប៉ុណ្ណេះយើង scan code ហើយកុំអា scan scan again សិន scan code ថ្មីសិនតមក get code get វាបោះផ្សាយនៅខាងក្រោមនេះវាទទួលបានសារអីសារអីគឺ message នៅខាងក្រោមនេះ code គឺ5ខ្ទង់អូខេហាបាននិយាយអូខេយ៉ាងរួចរាល់ជាមួយនឹងការ verify តើមកយើងទៅ test ជាមួយនឹងការចាក់ 2FA អូខេចាក់បានអត់ថ្មីថ្មីចឹងតែប៉ុណ្ណេះសិននេះគឺវាអត់ឲ្យចាក់ហ្នឹងខ្ញុំគាត់ថា this is because we notice you are using device you don't use silly use andwe need to keep your account safe គេតែចង់និយាយថាឲ្យ account នឹងសុវត្ថិភាពសិនណាអញ្ចឹង we will allow you make to this change after you are use this device for អញ្ចឹងគេចង់ឲ្យយើងប្រើយូរតិចបែរជាអាចចាក់បានអញ្ចឹងគេចាក់អត់បានទេនេះគឺពេល verify ចាក់អត់បានទេតែយើងអាច verify បានចាំធ្វើបើកមុខងារជាមួយនឹង verify mail នៅក្នុងនេះដែរយ៉ាងងាយងាយចាំយើង check info មួយទៀតហើយបន្ទាប់មកយើង test ជាមួយនឹងការចាក់ឲ្យ change mail change hotmail មកយើងយកផាស checkpoint គុណ5នេះយើងយក account ថ្មីហើយយើង change mail ថ្មីយើង change យក mail របស់យើងវិញអីចាច្រឡំ update បានអត់នេះ update អត់បានទេហើយអានេះប្រកាសហើយគឺនិយាយទៅ confirm ឥឡូវគឺ add mail ថ្មីអត់ចូលអញ្ចឹងឥឡូវយើង test add មើលសិននេះ add បាននឹង test មួយសាក់មើលនឹងដាក់ user gender របស់ខ្ញុំចាំបន្តិចនេះតោះបើកនេះបាទហើយអេតអត់បានទេវាបាទឥឡូវគឺ account nobody update contact គឺអត់ងាយបានទេបើប្រើ contact ចាស់អត់អីអញ្ចឹងយើងរែកជាមួយ mail ចាស់ mail យើងប្រើហ្នឹងនៅពេលដែលយើង send code again វាមកវាទទួលបាន code again អញ្ចឹងយើងមិនខ្វល់យើង send code againពីម៉ែនេះយកមក send red code សិនអឺបាត់ច្រើនដងវិញ app ខ្លះម្ដងទៀតអឺផាស checkpoint គុណ5ផាស checkpoint
អត់មែនទុនប្រាក់អូខេអញ្ចឹងកែកូនផងទៀតកែកូននេះប្រហែលជាទទួលបានកូនចាំតិចណាចាំចាំយកកូននេះកូនហាខាងយើងអានេះអត់ត្រូវកែកូន again ខុសខុសនេះណាខុសម៉ែលដោម៉ែលណាមិញអត់តន់ដាក់ម៉ែលទេអត់ហើយដែរវាយឺតវាស្លូនេះគឺទៅមួយទៀតឯងយើង confirm អានេះគឺការ confirm ដៃណាតែមើលឲ្យដើរត្រូវសិនដល់ថាវាត្រូវកម្រិតណាហើយចាំយើង check info យកដើម្បីយកម៉ែលនេះយកម៉ែលនេះអត់មាន password ក៏បានដែរឲ្យតែម៉ែលហ្នឹងជា mail ដែលយើងធ្លាប់ add នៅក្នុង tool send code again okay get code login យើងមាន script terminal ខាងក្រោមនេះ code គឺ5ខ្ទង់ហាខននេះអញ្ចឹងគឺបានប៉ានេះចឹងវីដេអូនេះខ្ញុំសូមបង្ហាញតែប៉ុណ្្នឹងអ្នកនេះចាំជួបខ្ញុំនៅការបង្ហាញយីម៉ូថូលចាក់ទូ FA ជាមួយនឹងក្រុម Waffle នៅវីដេអូក្រោយបាយបាយ